បងប្អូនទាំងអស់គ្នានេះគឺជានាឡិកា GPS ដ៏តូចច្រឡឹងដែលមានអេក្រង់សស្អាតមកជាមួយនឹងខ្សែស្បែកនិងមានថ្មកាន់បានយូរថ្មវាកាន់បានដល់ទៅ15ថ្ងៃហើយយើងមានជម្រើស3ពណ៌គឺពណ៌ខ្មៅពណ៌មាសនិងពណ៌អ៊ីណុកនេះនាឡិកានេះមានឈ្មោះថា Mi Pro Light 3 Pro នាឡិកានេះគេដាក់លក់ក្នុងតម្លៃ $85ហើយក្នុងប្រអប់មាននាឡិកាមួយគ្រឿងខ្សែបន្ថែមជាប្រភេទស៊ីលីកូនមួយសៀវភៅណែនាំជាភាសាអង់គ្លេសមួយនិងខ្សែសាកមួយហើយត្បិតតែនាឡិកានេះមាន GPS មានមុខងារត្រីវិស័យសម្រាប់ឡើងភ្នំឬក៏ដើរព្រៃអីបានមែនតែរូបរាងនិងការរចនារបស់វាគឺនេះគឺជានាឡិកាបែបអ្នកធ្វើការមើលទៅខ្សែស្បែកទន់ស្រួលពាក់ហើយតួនាឡិកាមានសភាពមូលធ្វើពីលោហៈនិងស្រោបដោយសេរ៉ាមិកពីក្រៅដែលធ្វើឲ្យតួនាឡិកាភ្លឺនិងចាំងស្អាតមែនទែនចំពោះរចនាបថរបស់នាឡិកានេះគឺបង្ហាញអំពីភាពសាមញ្ញភាពរៀបរយឃ្លីនដែលបរិសុទ្ធក៏ពាក់បាននារីក៏ពាក់បានដែរអេក្រង់នាឡិកាមានទំហំតូចល្មមត្រឹមតែ 1.32 អ៊ីនតែនេះគឺជាអេក្រង់ល្អពន្លឺអាចភ្លឺខ្លាំងដល់ទៅ 1000 នីតហើយដោយសារតែវាគឺជាប្រភេទ AMOLED កម្រិតបង្ហាញខ្ពស់ដល់ទៅ 466x466 pixel វាបង្ហាញរូបភាពនិងពណ៌ដិតច្បាស់ល្អមែនទែននឹងមានដង់ស៊ីតេខ្ពស់ដល់ទៅ 353 PPI ដែលធ្វើឲ្យអេក្រង់បង្ហាញបានម៉ត់ល្អហើយអេក្រង់នេះក៏មាន refresh rate ខ្ពស់ដល់ទៅ 60 frame ផងដែរចំណុចពិសេសមួយគឺនាឡិកាមានមុខងារ Adaptive Brightness ដែលមានន័យថាវាមាន sensor សម្រាប់គ្រប់គ្រងពន្លឺអេក្រង់ដោយខ្លួនឯងពេលចេញទៅក្រៅអេក្រង់នឹងឡើងពន្លឺឲ្យភ្លឺហើយពេលចូលក្នុងផ្ទះវានឹងទម្លាក់ពន្លឺដោយខ្លួនឯងមុខងារនេះមិនងាយមានលើនាឡិកាតម្លៃក្រោម100ដុល្លារទេកន្លងមកបើសិនជាបងប្អូនសួរខ្ញុំថានាឡិកាណាដែលមានកម្លាំងម៉ាស៊ីនខ្លាំងMi Pro គឺជាក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនធំៗដូចជា Huawei, Xiaomi និង Amazfit ជាដើមដែលនៅតែបន្តផលិតនាឡិកាជាមួយកម្លាំងម៉ាស៊ីនខ្លាំងអញ្ចឹងចំពោះការបញ្ជានិងប្រើទូទៅវាឆ្លើយតបបានលឿននិងស្មូតល្អសម្រាប់មុខងារ GPS លើនាឡិកានេះវាដំណើរការបានជាក់លាក់ជាងមុនដល់ទៅ2ដងធៀបនឹងនាឡិកាចំនួនមុនអញ្ចឹងរាល់ការហាត់ប្រាណនៅខាងក្រៅឬក៏ឡើងភ្នំឬក៏ចូលព្រៃយើងទទួលបាននូវការសម្គាល់ទីតាំងកាន់តែច្បាស់លាស់ជាងមុនហើយមុខងារក្នុងការជំនួយក្នុងការដើរព្រៃក៏មានដែរដូចជាមុខងារត្រីវិស័យសម្រាប់សម្គាល់ទិសនិងមុខងារ Barometer សម្រាប់វាស់សម្ពាធខ្យល់និងរយៈកម្ពស់ជាដើមមុខងារកីឡាមានច្រើនដល់ទៅជាង150ប្រភេទសម្រាប់រើសក្នុងការតាមដានចលនាហាត់ប្រាណរបស់យើងនេះគឺជារបាយការណ៍ហាត់ប្រាណរបស់ខ្ញុំគឺខ្ញុំដើរនៅខាងក្រៅវាតាមដានជំហានចម្ងាយចង្វាក់បេះដូងនិងផែនទីដែលយើងបានធ្វើដំណើរមុខងារតាមដានសុខភាពគឺធ្វើការជាប្រចាំពេលយើងពាក់ជាប់នឹងដៃវាវាស់ចង្វាក់បេះដូងវាវាស់អុកស៊ីសែនក្នុងឈាមវាវាស់គុណភាពដំណេកថាយើងគេងលក់ល្អអត់និងវាស់ភាពតានតឹងឬក៏ហៅថា stress ជៀសវាងការ stress ខ្លាំងដោយមិនដឹងខ្លួនបើសិនជាដឹងថាយើងកំពុង stress យើងអាចដកឃ្លាសម្រាកនិងធ្វើលំហាត់ដង្ហើមបានខ្លះទើបជាការល្អប្រព័ន្ធការពារទឹកនឹងធូលី Standard 5 ATM ដែលអាចការពារពីការជោលទឹកជម្រៅដល់ទៅ50ម៉ែត្រទៅក្រោមអញ្ចឹងបើសិនជាយើងប្រើជាប្រចាំដូចជាដើរកាត់ភ្លៀងលាងដៃលាងចានឬក៏ហែលទឹកលេងក្នុងអាងទឹកអីមិនជាបញ្ហាទេនាឡិកានឹងធន់បានគ្រប់កលៈទេសៈនៃការប្រើទាំងអស់ប៉ុន្តែបើសិនជាដឹងថាត្រូវចូលទឹកគួរបដូរខ្សែពីខ្សែស្បែកទៅខ្សែស៊ីលីកូននេះវិញព្រោះខ្សែស្បែកនេះអាចនឹងរិចនិងឆាប់ខូចជាដើមចំពោះការប្រើភ្ជាប់នាឡិកានឹងទូរស័ព្ទត្រូវប្រើ App ដែលមានឈ្មោះថា Mi Pro Fit ដែលអាចប្រើបានទាំង iOS និង Android ផងដែរនាឡិកាក៏មាន Speaker និង Microphone ដែលអាច Call ចេញចូលបានករណីខ្ជិលដកទូរស័ព្ទចេញពីហូបប៉ៅឬក៏ទូរស័ព្ទជាប់សាកថ្មនៅឆ្ងាយអីគឺយើងអាចនិយាយលើនាឡិកាផ្ទាល់តែម្ដង
ហើយសម្ដែងយេទូរស័ព្ទគឺច្បាស់ល្អចំពោះថាមពលថ្មថ្មក្នុងនាឡិកានេះមានទំហំ360មីលីអែម្ពែរម៉ោងដែលអាចប្រើបានប្រមាណជា15ថ្ងៃចំពោះការប្រើធម្មតាហើយចំពោះការសាកថ្មក៏ងាយស្រួលដែរដោយប្រើខ្សែដាច់ឆក់ដែលមកជាមួយក្នុងប្រអប់នេះសរុបចុងក្រោយ Mi Pro Light Street Pro នេះគឺជានាឡិកាដ៏ប្រណិតដែលមានកម្លាំងម៉ាស៊ីនខ្លាំងដំណើរការបានរលូនមានអេក្រង់ភ្លឺច្បាស់មានថ្មកាន់បានយូរដល់ទៅ15ថ្ងៃមាន GPS សម្រាប់សម្គាល់ទីតាំងមានខ្សែ2ឈុតហើយគេដាក់លក់ក្នុងតម្លៃ $85បងប្អូនដែលចាប់អារម្មណ៍អាចតាក់ទងទិញពី Page Mi Pro Cambodia ដែលខ្ញុំនឹង mention ខាងលើសូមអរគុណដែលបន្តមើលវីដេអូពីដើមដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀត